ជាការចូលរួមនឹងការបង្ហាញជូនមួយដើម្បីទប់ស្កាត់វីរុសកូវីដ-19កុំឲ្យមានការនាំចូលមកក្នុងទឹកដីនៃប្រទេសកម្ពុជាគិតមកទល់ថ្ងៃទី11បាទខែសីហាឆ្នាំ2021នេះបើយោងតាមការបញ្ជាក់ដឹងពីខាងក្រសួងសុខាភិបាលដែលបានចេញរបាយការណ៍ជាសាធារណៈឲ្យសាធារណជនបានដឹងនោះសម្រាប់ថ្ងៃនេះគឺបានរកឃើញសរុបការដោះស្រាយចំនួន206ករណីឆ្លងទៅហើយក្នុងចំណោមពលរដ្ឋខ្មែរមាន167នាក់ជនបរទេសគឺចំនួន81នាក់ហើយក៏ក្នុងចំណោម206ករណី